ណាបងមកជួបគោបានមកក្រុមទៀតនេះ ឃើញចាឃើញគាត់ គោបាបងប្រុសខាងគុំបឹងនេះអឺបារបស់គាត់ក្រហមពីរក្បាលហើយសមួយក្បាលបងប្អូនបារបស់គាត់នេះអានេះស្អាតមែនតើបងប្អូននេះនៅក្មេងទៀតមួយនេះក្មេងល្អនេះហើយតំបន់នេះគឺតំបន់ចូលព្រំដែនស្វាយរៀងបងប្អូនចូលមកដល់ទឹកដីស្វាយរៀងហ្នឹងថ្ងៃនេះមកមើលបាបងប្រុសនៅខាងភូមិបឹងតានឹងភូមិបឹងបងប្អូនណាខានមកយូរណែហើយឥឡូវគាត់ចាក់ណែចាក់ថ្មឡើងស្អាតភ្លឹងហ្មងផ្ទះគាត់ណាអឺ ត្រង់គោក៏ថ្មណែកន្លែងចងក៏ថ្មហ្នឹងបងប្អូនណែស្អាតឡើងភ្លឹងមកហើយនេះត្រង់គាត់ដាក់ច្បាងដាក់អីហើយគាត់មានបាស្រែចំនួន2ក្បាលនិងបាអគោតលេមួយក្បាលណែព្រោះនៅតំបន់ស្វាយរៀងហ្នឹងគឺគាត់និយមគោស្រែបងប្អូនបងប្អូនអ្នកភូមិយើងគឺគាត់ចូលចិត្តនិយមបង្កើតជាមួយនឹងបាប្រភេទស្រែស្រែណែ ហើយបងប្អូនខ្លះទៅក៏គាត់និយមបាគោតលេធំធំអញ្ចឹងទៅហ្នឹងហើយគាត់មានគោតលេផងនិងបាស្រែផងបារបស់គាត់ស្អាតស្អាតនេះខ្ញុំមកមិញគឺមកតាន់គាត់ទៅតែដាក់គោបារបស់គាត់ពីលមកនេះគាត់ចេញទៅប្រកាត់ហើយគាត់ទៅត្រឡប់មកវិញហ្នឹងដាក់គោចេញពីលមកមិញនេះបាក្រហមនេះបាគាត់អាក្រហមនេះ ឡើងមូធ្លុញហ្មងបងនេះស្រុកស្វាយរៀងខេត្តស្វាយរៀងគឺតំបន់ស្វាយរៀងគឺនិយមបាអញ្ចឹងនេះគាត់និយមប្រកាត់ណានេះគាត់និយមប្រកាត់ណាព្រោះនៅតាមភូមិហ្នឹងសម្បូរតែមេក្រហមក្រហមនេះសម្បូរតែគោក្រហមក្រហមឥឡូវគឺថ្ងៃនេះបានមកដល់ផ្ទះរបស់គាត់ចំពេលដែលគាត់ទៅតែដាក់គោចេញពីលមកមួយនេះនៅក្មេងល្អណាស់ហើយខ្លួនឡើងមូលធ្លុញមកស្អាតណាស់រៀងបានរៀងបានរើហើយខាងនោះឡើងក្រហមតែងណែគាត់លក់ចេញលក់ចូលដូរផ្លាស់ដូរផ្លាស់នឹងអស់មកប្រឡាស់ពីរប្រឡាស់ដែរបងនឹងអស់មិនចេះតិចគោដែរគាត់អាបាគាត់លើកនេះគឺឈុតថ្មីទេនេះឈុតថ្មីគាត់ទៅនឹងយកមកអញ្ចឹងណានេះគាត់ប្រាប់ខ្ញុំមិញថាបាដែលខ្ញុំធ្លាប់ថតឲ្យបងប្អូនទស្សនាកាលលើកមុនហ្នឹងគឺគាត់លក់អស់ហើយនេះថ្មីទេគាត់ផ្លាស់ប្ដូរផ្លាស់ប្ដូរអញ្ចឹង ខ្ញុំដាក់តែដាក់មកថ្មីទាំងអស់ហ្នឹងធំធំលក់អស់ហើយ អូបាទ គាត់អានវាយផ្សេងអូអត់ទេកំងទៅខ្លួនទៅ ទៅរហូតតា បងឯងចង់លក់វិញគេបងចង់លក់វិញគេបានទេ លោកតាអាសរហូត លក់អពតស នោះ ចាក្រហម ហូតទៅលោកទេ យើអាក្រហមគេនិយមពេកហ៎អត់តន់ចង់លក់អាក្រហម ក្រហមពេញស្រឡាញ់ បាទមិញមកតន់គាត់ទៅដាក់ពីលមកមិញហ្នឹង លោកឲ្យគុំពេញស្រឡាញ់ បាទ មួយថ្ងៃម៉ានមេ ហូបវិញ ហូបចុះបងហូបចុះអរគុណច្រើន ពីមេ មិញពីមេម៉ែចឹងបានមិនចង់លក់សោះអាក្រហម គូហូបខ្វេះ បាទបាទបាទឥឡូវគាត់លក់មួយបងប្អូននេះអាក្រហមគាត់ស្រឡាញ់គាត់លក់ទេនេះគាត់លក់អសហ្នឹងនេះនេះអសនៅក្មេងនេះអសនេះគាត់លក់បងប្អូននេះពេញចិត្តអីតាក់តងគាត់បាននេះបាទនេះបោសនគាត់លក់បងប្អូននេះចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូននេះ។